นี่บ่าวๆเนาะគ្នាตนองเอตนองนะบ่าวๆเมื่อផ្លែบ่าอึ้งละอนะบ่าวๆផ្លែนั่นแต่นะแต่ประชาบรอดរបស់យើងមួយចំនួនអត់ចាប់អារម្មណ៍ទេបាទគាត់ដូចថាឲ្យតម្លៃពេលខ្លះទៅលើប្រភេទផ្លែល្អល្អដូចជាតាពាំងបៃជូចាផ្លែប៉មផ្លែអីចឹងទៅផ្លែឈើរីផ្លែអីតាមពិតឲ្យតែផ្លែឈើសិតតែមានប្រយោជន៍រៀងៗខ្លួនហ្នឹងបងប្អូនអ្នកគ្នាតែគាត់ថាអានេះប្រយោជន៍ឲ្យធម្មជាតិទៀតអូយណែបងប្អូនអើយនេះសាច់ឡើងល្មៀតចាលក្ខណៈថាដូចម្សៅល្មៀតដែលយើងបុកម៉ត់ចឹងណាម៉េចឆ្ងាញ់អានេះអានេះចង់ទុំហើយចាចង់ទុំហើយតែសបល់ចឹងចង់ទុំហើយសាច់វាស្រួយប៉ុន្តែកដាលរៀងទុនអូយផ្លែល្អល្អណាស់បងប្អូនអស់គ្នានេះឡើងលឿនល្អោកតំណងណាស់អ្នកមីងអូយចាស្អាតស្អាតចាស្អាតហើយឲ្យខ្ញុំចូលចិត្តផ្លែនឹងទៀតចូលចិត្តដែរគួយពោះហូបទៅមានអារម្មណ៍ថាវាដូចស្រួលខ្លួនចាហើយឆ្ងាញ់តាមពិតផ្លែនេះមានប្រយោជន៍ណាស់បងប្អូនអស់គ្នាចាតែគាត់ថាប្រជាពលរដ្ឋរបស់យើងពេលខ្លះអត់ចាប់អារម្មណ៍ទេចាអត់ចាប់អារម្មណ៍ទេគេមិនសូវហូបទេផ្លែនឹងឥឡូវអូដោយសារគេគិតថាដូចអីលីមួកកូនងាចាហ្នឹងហើយតាមពិតទៅបងប្អូនផ្លែនេះមានអត្ថប្រយោជន៍ណាស់សម្រាប់សុខភាពចាផ្លែនេះចង់បញ្ជាក់ជូនបងប្អូនទាំងអស់គ្នាថាបើអ្នកដែលចូលចិត្តហូបវិញគឺជួយសម្រួលទាំងប្រព័ន្ធរំលាយអាហារជួយទាំងភ្នែកជួយទាំងទប់ទល់ប្រភេទគេហៅថាអុកស៊ីតកម្មដែលបង្កឲ្យមានជំងឺមហារីកផ្លែនឹងប្រយោជន៍ល្អបងប្អូនចាំតិចទៀតខ្ញុំជម្រាបជូនពីអត្ថប្រយោជន៍ច្រើនទៀតរបស់ផ្លែឈើមួយប្រភេទនេះអូនច្រើនណាស់អ្នកមីងហើយដាំប្រមាណឆ្នាំហើយអ្នកមីង3 4ឆ្នាំហើយអូហើយផ្លែបានប្រមាណឆ្នាំហើយផ្លែយូរដែរកូនផ្លែយូរដែរផ្លែ2ឆ្នាំហើយអូហើយផ្លែធំធំល្អផងនេះចាធំអូហើយទឹមភ្លៀងហើយអូអានេះតំណងទុំហ៎គាត់តប៉ះជ្រុះបែបទុំមែនក្មួយបែបអីមិនទេអូណែបងប្អូនអរគ្នាតំណងឯតំណងណាស់បងប្អូនមើលផ្លែអានេះគាត់តប៉ះមិនជ្រុះបងប្អូនតំណងទុំឯងអូចាស់តាចាចិត្តទុំឯងកាលណាលឿងលឿងអញ្ចឹងបានន័យថាយើងបេះទុកតែមួយយប់ពីរយប់អីទុំឯងមែនទេចាចាក្មួយចាពីមុនមកបងប្អូនអរគ្នាកាលខ្ញុំនៅក្មេងក្មេងខ្ញុំច្រើនតែឃើញចាស់ចាស់ពេលដែលគាត់ទុំជេកគាត់បន្ទុំស្វាយគឺគាត់តែងតែបេះស្លឹកដើមហ្នឹងឬក៏ផ្លែដើមហ្នឹងដាក់ជាមួយជ័យជាមួយស្វាយចាហើយខ្ញុំសួរគាត់ទៅគាត់ថាដាក់ទៅធ្វើឲ្យជ័យឆាប់ទុំបាទធ្វើឲ្យជ័យស្វាយដែលគាត់បន្ទុំហ្នឹងគឺទុំលឿនចាឆាប់ទុំណាទុំលឿនហើយសបល់ល្អទៀតហ្នឹងហើយសបល់ក្រហមអញ្ចឹងហើយអើឥឡូវអ្នកមីងជួយកាន់បន្តិចមិនអ្នកមីងដោយសារតែផ្លែហ្នឹងវាមានសារជាតិអីមែនបានធ្វើឲ្យជ័យស្វាយដែលយើងដាក់បន្ទុំហ្នឹងវាទុំលឿនអត់ដឹងដែរក្មួយប៉ុន្តែវាអញ្ចឹងហ្មងចាតែហ្នឹងនេះគេបេះយកទៅដាក់បន្ទុំជ័យទុំស្វាយហ្នឹងអញ្ចឹងបានន័យថាពីមុនមកអ្នកមីងធ្លាប់បេះដើមបេះដើមផ្លែបេះផ្លែបេះស្លឹកប្រភេទដើមហ្នឹងគឺយកដាក់បន្ទុំស្វាយបន្ទុំជ័យដែរចាអូនេះនេះនេះអ្នកមីងនេះនេះចាហើយចុះមិនកូនអ្នកមីងអត់បេះទុកហូបបេះទុកហូបឲ្យក្មួយបើដើមនឹងហើយយោទុំពេលណាហូបពេលនឹងទៅទុំពេលណាហូបពេលនឹងអូបាទហើយមានអ្នកចិត្តខាងអីក៏ដូចជាបងប្អូនគេមកសុំយកទៅហូបយ៉ាងដែរហ្នឹងអាស្រុកអ្នកមីងហៅផ្លែនេះផ្លែអីអ្នកមីងផ្លែសេដាអូហើយដែរលឺគេហៅផ្លែតូម៉ាអ្នកមីងដែរលឺដែរតែស្រុកហ្នឹងជាលីងគេភាកច្រើនហៅសេដាអញ្ចឹងហ្មងប៉ុន្តែតំបន់ខ្លះគេហៅតូម៉ាហៅអីចឹងទៅចាបងប្អូនពេលដែលឃើញផ្លែហ្នឹងនឹកឃើញដល់រឿងស៊ុនអ៊ូខុងព្រោះស៊ុនអ៊ូខុងចូលចិត្តផ្លែសដាឬក៏ផ្លែតូម៉ាហ្នឹងចាចាបើនិយាយអីត្រង់ទៅចង់និយាយថាស្រុកភូមិខ្លះសឹងតែដាច់ពូជហ្នឹងបងប្អូនអើយចាចាហ្នឹងហើយមែនហ្នឹងហើយបាទខ្ញុំឃើញផ្លែហ្នឹងដូចជាមាន2ទម្រង់បានន័យថាពូជខ្លះដូចជាផ្លែវាមូលចាហើយដល់ពេលដើមនៅផ្ទះអ្នកមីងនេះផ្លែរៀងទៅវិញចានេះគេហៅសដាភ្លុកអូអូមានសដាភ្លុកចាមួយទៀតផ្លែវាមូលមូលគ្រាប់វាច្រើនអូចាអានេះគ្រាប់មានប្រមាណអ្នកមីងអានេះគ្រាប់ធំគ្រាប់ពីរអីចឹងណាតែសាច់ច្រើនណាសាច់ច្រើនចាប៉ុន្តែបងប្អូននៅកំពង់ចាមគាត់ហៅផ្លែនេះគាត់ហៅថាផ្លែតូម៉ាចាហើយដល់ពេលល្មុតអាធំធំគាត់ហៅសដាចាចាំវិញបាទតាមប៉ុតតាមតំបន់ចាចាបាទហើយផ្លែនេះបងប្អូនខ្ញុំចង់ជម្រាបថាគឺមានសារៈប្រយោជន៍ខ្លាំងណាស់បើយោងតាមឯកសារដែលខ្ញុំបាទធ្លាប់បានអានណាផ្លែនេះគឺជាផ្លែឈើមួយប្រភេទដែលបងប្អូនយើងមួយចំនួនអត់សូវបានចាប់អារម្មណ៍ទេគិតថាវាអត់បានការវាអត់មានប្រយោជន៍អីហើយបងប្អូនខ្លះទៀតគាត់គិតថាហូបទៅដូចអាចកូនងាគាត់ច្រើននិយាយចឹងមែនហ្នឹងហើយវាលឿងលឿងមែនសាច់វាដូចល្មៀតចាតែតាមពិតបងប្អូនផ
្លែនេះមានប្រយោជន៍ខ្លាំងណាស់សម្រាប់អ្នកដែលអាសាភ្នែកឡើងបាយភ្នែករបស់យើងបញ្ហាឆាប់ស្វាំងដូចជាមានអារម្មណ៍ថាព្រៀលចាចាយើងអាសាហូបផ្លែសដានឹងជួយបានច្រើនអ្នកដែលមានជាតិកូលេស្តេរ៉ុលអាក្រក់ក្នុងខ្លួនបាទដូចថាគាត់អាសាហូបពពួកខ្លាញ់ពពួកអីមិនល្អក្នុងខ្លួនអាសាញ៉ាំផ្លែនេះវាប្រឆាំងជាមួយនឹងកូលេស្តេរ៉ុលមិនល្អនៅក្នុងខ្លួនជួយដល់អ្នកដែលមានបញ្ហាសុខភាពបេះដូងញឹកញាប់បាទដូចថាអាសាខ្សោយឬក៏អាសាហត់ចាអញ្ចឹងហើយមួយទៀតសម្រាប់បងប្អូនដែលមានប្រព័ន្ធរំលាយអាហារមិនសូវល្អប៉ុន្តែខ្ញុំបញ្ជាក់នេះខ្ញុំនិយាយការហូបទុំបងប្អូនណាបានទុំអ្នកដែលមានប្រព័ន្ធរំលាយអាហារមិនល្អពេលខ្លះប្របាក់បត់ដៃបត់ជើងអីហ្នឹងពេលវាទុំហូបល្អចាហូបទៅល្អមែនស្រួលបត់ជើងបានអាហ្នឹងយើងនិយាយស្រួលស្ដាប់ហើយបើអ្នកមានជំងឺក្រពះពោះវៀនវិញហូបពេលវាចាស់ចាប៉ុន្តែមិនមែនយកវាទៅឆ្លក់អំបិលមកទេអានោះឈឺលឹះដើមហ្នឹងហើយព្រោះមកទេវាហិលយើងអាចទៅពៀវាលេងបានដោយសារវាមានជាតិចត់ជាតិជ័ររបស់វាហ្នឹងគឺជួយទៅដល់ក្រពះពោះវៀនហើយអ្នកដែលដូចថាគាត់ប្រឈមទៅនឹងជំងឺមហារីកមិនមែនបានន័យថាផ្លែសដាព្យាបាលជំងឺមហារីកទេណាបងប្អូនចាសូមជំរាបឲ្យច្បាស់កុំឲ្យវវត់ថាឮពីភ្នាក់ត្រាថាសដាព្យាបាលជំងឺមហារីកជាអត់ទេខ្ញុំគាត់តែចង់និយាយថាយើងអាសាហូបវាគឺវាមានផ្ទុកសារធាតុមួយយ៉ាងដែលវាជួយប្រឆាំងជាមួយនឹងអុកស៊ីតកម្មដែលធ្វើឲ្យមានជំងឺមហារីកនោះអញ្ចឹងបានន័យថាវាជួយទប់ស្កាត់បានន័យថាវាកាត់បន្ថយបើសិនជាយើងប្រឈមទៅនឹងមហារីកពេលដែលយើងអាសាហូបផ្លែនឹងទៅវាធ្វើឲ្យសុខភាពរបស់យើងល្អមិនងាយនឹងកើតជំងឺមហារីកផ្ដេសផ្ដាសបាទអញ្ចឹងល្អណាស់បងប្អូនផ្លែនឹងតែណាស់តែប្រជាពលរដ្ឋរបស់យើងមួយចំនួនអត់ចាប់អារម្មណ៍ទេបាទគាត់ដូចថាឲ្យតម្លៃពេលខ្លះទៅលើប្រភេទផ្លែល្អល្អដូចជាតាពាំងបៃជូចាផ្លែប៉មផ្លែអីចឹងទៅផ្លែឈើរីផ្លែអីតាមពិតឲ្យតែផ្លែឈើសិតតែមានប្រយោជន៍រៀងរៀងខ្លួននឹងបងប្អូនអ្នកគ្នាតែគាត់ថាអានេះហ៎ប្រយោជន៍ហើយធម្មជាតិទៀតឥឡូវដើរចុះទៅក្រោមទៅក្រោមដើរមកនោះផ្លែដល់ក្រោមមកបងប្អូនអ្នកគ្នាអូនេះបងប្អូនផ្លែឡើងស្កាស់ឡើងប្រក់តាមចុងមែកនេះបងប្អូនមើលពីក្រោមចេះបានដឹងថាផ្លែច្រើនមិញបើបងប្អូនមើលពីខាងលើឃើញតែស្លឹកទេតាមពិតផ្លែនេះគឺផ្លែបាំងស្លឹកតើបងប្អូនដល់ពេលយើងមើលពីខាងក្រោមដើមឈរចំពីក្រោមមើលទៅលើបានដឹងថាអូឡើងឲ្យប្រួងព្រៀបតាមចុងមែកតាមអីនេះហើយអាខ្លះក៏ចាស់អាខ្លះហ្នឹងក៏មើលទៅដូចចង់ទុំហើយហើយមានផ្លែមួយចំនួនទៀតដូចទើបតែស្គាលតិចតិចទេហើយអញ្ចឹងអានេះបើសិនជាទុំវាជ្រុះហើយឲ្យតែវាជ្រុះមកវាច្រើនតែបែកចា៎ហើយដល់ពេលបែកទៅពណ៌វាឡើងល្មៀតអីចឹងបានបងប្អូនមកមិញថាស្អាតប៉ុន្តែគេថាអាចគុណណាខ្ញុំថាស្អាតបាទមិញថាស្អាតដូចបាទមកមកតងនេះពីរផ្លែបងប្អូនឃើញហ៎បានលក្ខណៈមើលទៅថាឡើងបែកមួយសៅតនងតាមពិតណាបងប្អូនតំបន់មួយចំនួនគាត់ចូលចិត្តហូបផ្លែចាស់ចលក់ជាមួយអំបិលម្ទេសចាគាត់ផ្ទាប់ជាមួយល្ហុងជាមួយខ្វិតជាមួយអីចឹងមិនមែនជួអីចឹងហ៎បានអញ្ចឹងមិនថាឥឡូវនេះតាមស្រុកភូមិមួយចំនួនគេលែងចាប់អារម្មណ៍នឹងឯងឥឡូវអ្នកមីងជួយកាន់នេះខ្ញុំពុះឲ្យបងប្អូនមើលសាច់មួយបានតាមពិតខ្ញុំជឿថាបងប្អូនសឹងថាស្គាល់គ្រប់គ្នាហើយប្រភេទផ្លែសដានោះគាត់ថាខ្ញុំចង់រំលឹកដើម្បីឲ្យបងប្អូននឹកឃើញដោយសារតែផ្លែនេះគឺអត់មានចាំបាច់បាញ់ថ្នាំគីមីដាក់ជីដាក់អីទេអត់ទេមិនបាច់ទេអត់មានថ្នាំអត់មានគីមីអត់មានអីទេបានចាដាំតែម្ដងនៅក្នុងភូមិសឹងថាដល់រដូវផ្លែហូបមិនអស់ហ៎ចាហូបមិនអស់បាទហូបមិនអស់ហេបងប្អូនឥឡូវចាំមើលជាប់ជាប់លាក់ដៃអត់អីអត់អីអ្នកមិញអូឡើងស្រួយលក្ខណៈថាតនងហ្មងណាបងប្អូនអើយណាកោះមកអូយណែបងប្អូនអើយនេះសាច់ឡើងល្មៀតចាលក្ខណៈថាដូចម្សៅល្មៀតដែលយើងបុកម៉ត់អញ្ចឹងចាចាមើលហើយក្របនេះមានតែមួយទេក្របឡើងរលោងបានហើយអ្នកមីងជួយកាន់បន្តិចចាំមើលមុខក្មួយអ្នកមីងណាបានអ្នកមីងតនងអត់តនងបាទមិនឆ្ងាញ់អានេះចង់ទុំហើយចាចង់ទុំហើយតែសបល់អញ្ចឹងចង់ទុំហើយសាច់វាស្រួយប៉ុន្តែកដាលរៀងទុនចារៀងចត់បន្តិចប៉ុន្តែចត់ផ្អែមចត់ផ្អែមនិយាយទៅថាដូចយើងហូបល្មុតចាស់ចាហ្នឹងហើយអានេះបើទុំវិញផ្អែមហ្មងផ្អែមមែនហ្នឹងចាស់ចាស់ចូលចិត្តណាស់បាទចាស់ចាស់ចូលចិត្តតែពិតមែនតើអ្នកមានចាស់ចូលចិត្តចូលចិត្តខ្ញុំឲ្យតែជ្រុះនេះញើទាំងស្បោងស្បោងឲ្យចាស់ចាស់អញ្ចឹងអូចាប៉ុន្តែក្នុងពុំអ្នកមានច្រើនដាំអត់មានគេមានតាមួយតែអត់លក់ទេអត់លក់ទេគាត់ណាណាគេមកសុំបេះយកទៅហូបទៅខ្ញុំមិនដែលលក់ដែលដូរអីទេចិត្តល្អមិញណាចាអញ្ចឹងខ្ញុំសុំនឹងអស់បានណាយកទៅខ្ញុំឯងទៅគោះគួររួចមិញគាត់ថា
ឲ្យតែក្មួយឯងកោះគុលរួចឲ្យតែគុលទៅមកចាហ្នឹងហើយតែបើក្មួយធ្វើអញ្ចឹងដាច់ពូជសដាផ្ទះមីងអត់ដាច់ទេនោះកូននៅទៀតតាមពិតដាំតែ2-3ឆ្នាំផ្លែលឿនលឿនដែរបងប្អូនហើយដើមនេះបងប្អូនឃើញទេបានជាមលុបផងតាមពិតប្រយោជន៍មកចប់បងប្អូនប្រយោជន៍ទី1យើងជួយដល់ភពផែនដីបានន័យថាយើងរក្សាដើមឈើមួយដើមយើងជួយចំណែកមួយរបស់ផែនដីចាប្រយោជន៍ទី2ឃើញអត់បងប្អូនរឹងមិនបានមាននៅកន្លែងហ្នឹងដោយសារតែមានមលុបមានមលុបដើមសដានឹងហើយមកខាងទៀតអត់មានដើមឈើអីទេអ្នកមីងលោកពូគាត់យកអាស័យមកផ្អែកចងរឹងពីដើមសដាទៅដើមអាស័យចាហើយគាត់សម្រាប់ពេលថ្ងៃអញ្ចឹងបានន័យថានេះគឺជាប្រយោជន៍ដើមសដាមួយចាបានជាមលុបអប្រយោជន៍មួយទៀតពេលដែលត្រូវការបន្ទុំជេកបន្ទុំស្វាយបន្ទុំអីប្រើថ្មស្អុយខូចសុខភាពបានអញ្ចឹងបេះតែស្លឹកសដាឬក៏ផ្លែសដាយកទៅដាក់ជាមួយជេកជាមួយស្វាយហ្នឹងគឺធ្វើឲ្យជេកស្វាយហ្នឹងឆាប់ទុំហើយទុំពណ៌ល្អទៀតបាទសបុលល្អតែម្ដងបាទហើយដល់ពេលយើងហូបទី1បានឆ្អែតទី2ហូបផ្លែនេះទៅគឺជួយប្រយោជន៍ច្រើនសម្រាប់សុខភាពដូចខ្ញុំលើកឡើងមកអញ្ចឹងបងប្អូនហើយខ្ញុំមិនមែនជាអ្នកជំនាញខ្ញុំមិនមែនជាគ្រូពេទ្យទេធម្មតាខ្ញុំចូលចិត្តមើលអត្ថបទឯកសារមិនថាជាភាសាខ្មែរឬក៏ជាភាសាបរទេសអញ្ចឹងទៅចេះតែមើលទៅបងប្អូនហើយដល់ពេលមើលទៅឃើញថាវាមានប្រយោជន៍មានប្រយោជន៍បាទហើយមិនមែនថាមានប្រយោជន៍ទេមិនធ្លាប់ហូបទេកាលពីក្មេងខ្ញុំចូលចិត្តហូបប៉ុន្តែឥឡូវវាដូចជាមិនសូវសម្បូរដូចមុនចា៎បានអរគុណបងប្អូននិងទូរទស្សនិកជនដែលកំពុងតាមដានទស្សនានេះខ្ញុំចង់បញ្ជាក់តកតងទៅនឹងផ្លែសូដាឬក៏តំបន់ខ្លះហៅថាផ្លែតូម៉ាដែលជាផ្លែឈើក្នុងស្រុកក្នុងភូមិរបស់កម្ពុជាយើងប៉ុន្តែបើតែជាបងប្អូនមិនសូវចាប់អារម្មណ៍ដោយគិតថាវាមិនបានការអីឬក៏បងប្អូនខ្លះគិតថាដូចអាចកូនងាយទេអញ្ចឹងខ្ជិលហូបចេះតែឈប់គិតឈប់គិតយូរយូរបាត់អស់រលីងអញ្ចឹងបងប្អូនអាសាមានបញ្ហាសុខភាពដូចខ្ញុំលើកឡើងបាញ់មិញសាក់ព្យាយាមហូបផ្លែសដាទៅបងប្អូនមួយថ្ងៃហូបទុំមួយមួយថ្ងៃហូបទុំមួយទៅអត់ខូចសុខភាពទេប៉ុន្តែកុំលេបក្របណាចាមិនមានសោចគាត់ធំបានអីលេបបូនគួយបើវលឺខ្ញុំនិយាយថាហូបមួយថ្ងៃមួយដល់ហូបតែសាច់វាមិនគ្រប់មួយទេចាចាតែថែមក្របមួយទៀតដល់មិនគ្រប់ចាបើជ្រុលលេបក្របហើយលេបទាំងដើមហ្នឹងអូខ្ញុំនិយាយលេងបងប្អូនហើយនៅកន្លែងណាមានដើមសដាអីបងប្អូនថែរក្សាទុកផងហើយចែកម្លែកពូជឲ្យដាំបានតាមផ្ទះទៅដើម្បីថ្ងៃក្រោយបានផ្លែសដាហូបអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូបាទអរគុណដល់ផលិតផលឃូស៊ីនេរីសម្រាប់បងបងសភាពនារីមីងអត់មានកូនស្រីបាក់ជំរាបអ្នកមីងហ្នឹងហើយមែនចាំនិយាយថាដូចថាមិត្តនារីឬក៏បងប្អូនស្រីស្រីឬក៏មិនថាចាំថាក្មេងមានបញ្ហារោគស្ត្រីកុំទុកយូរអានឹងវាជាបញ្ហាមួយដែលធ្វើឲ្យប៉ះពាល់ដល់អាយុជីវិតថែមទៀតផងបើកាលណាធូនធ្ងរមែនអត់ចាមីមែនហ្នឹងណាមែនខ្ញុំប្រុសហើយប៉ុន្តែខ្ញុំដឹងទេក្មួយត្រូវតែដឹងហើយយូដែលដល់តែពេលមានប្រពន្ធទៅរត់តែដឹងទៀតអញ្ចឹងហ្អេមានបាត់ដឹងអីនៅមីងនៅអីផងហើយនៅមែនតើអ្នកមីងអត់ទាន់មានទេបានអញ្ចឹងរឿងរោគស្ត្រីនេះបើសិនជាបានទៅលើអ្នកណាងាប់ហើយដឹងយ៉ាងណាឯណាយ៉ាងណាមិនមានចេះយ៉ាងហ្នឹងណាចេះយ៉ាងហ្នឹងណាអូចេះរឿងរោគស្ត្រីចេះអីហ្នឹងណាចេះចេះច្រើនពេកហ្នឹងបានងាយយកហ្នឹងហ្នឹងណាអូអ្នកមីងកែក៏ប្លែកណាស់អរគុណអ្នកមីងអាចចាំនិយាយថាត្រឡប់មកវិញថារោគស្ត្រីវាអាចប៉ះពាល់ដល់អាយុជីវិតថែមទៀតបើកាលណាទុកយូរអញ្ចឹងអាចរកទិញផលិតផលឃូស៊ីនេរីរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិអញ្ចឹងបងប្អូនប្រើប្រាស់ក្នុងរយៈពេលខ្លីគឺទទួលបានប្រសិទ្ធភាពខ្ពស់ហើយអាចព្យាបាលជំងឺរោគស្ត្រីបានយ៉ាងមានប្រសិទ្ធភាពតែម្ដងហើយអរគុណដល់សានវិសិនបងប្អូនអរគុណដែលមានបញ្ហាសុខភាពភ្នែកដូចខ្ញុំនិយាយថាអ្នកដែលមានបញ្ហាសុខភាពភ្នែកអាសាហូបផ្លែសដាគឺល្អប៉ុន្តែគាត់ថាជាធម្មតាយើងហូបផ្លែឈើវាមិនបានលឿនដោយការទទួលទានប្រភេទដូចជាឱសថឬក៏ជាប្រពន្ធដែលគេផ្សំមកដែលមានរូបមន្តសំខាន់សំខាន់ណាអានឹងមានប្រសិទ្ធភាពខ្ពស់គឺផលិតផលសាយវិសិននាំចូលផ្ដាច់មុខដោយក្រុមហ៊ុន Eligo អញ្ចឹងបងប្អូនអាចរកទិញបានគ្រប់ដំណាងចែកចាយរបស់ Eligo ទូទាំងប្រទេសជាតិកម្ពុជាអរគុណ Zoom Film អរគុណដល់ Campaign ហើយក៏សូមអរគុណដល់ខ្មែរ Audio Video ដែលបានឧបត្ថម្ភនៅក្នុងការផលិតវីដេអូអរគុណអ្នកមីងម្ដងទៀតជូនពរអ្នកមីងសុខសบายសុខភាពល្អជូនពរបងប្អូនសុខសบายដល់អ្នកគណៈនេះខ្ញុំបាទភក្ត្រារួមជាមួយអ្នកមីងសូមអរគុណសូមជម្រាបលា